កម្មជនបរិស្ថានតំបន់អរ៉ែងដែលរងការគំរាមកំហែងដល់អាយុជីវិតពីសំណាក់អាជ្ញាធរឃុំជំនប់ត្រូវបានជន់មិនស្គាល់មុខលួចបាញ់ប្រហារចំនួន1គ្រាប់កាលពីយប់ថ្ងៃសៅរ៍ទី12ខែឧសភាការបាញ់ប្រហារនេះធ្វើឡើងនៅចំណុចផ្ទះរបស់គាត់តែម្ដងជនរងគ្រោះនិងមន្ត្រីសិទ្ធិមនុស្សទាមទារឲ្យសមត្ថកិច្ចចុះស៊ើបអង្កេតនិងចាប់ជនបង្កយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់បាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេកបណ្ឌិតជុំវិញព័ត៌មាននេះដូចតទៅសកម្មជនបរិស្ថានតំបន់អរ៉ៃលោកវ៉ែនអែតបានអះអាងប្រាប់អាស៊ីសេរីថាការលួចបាញ់ប្រហារលើរូបលោកនោះគឺកើតឡើងនៅម៉ោងជាង10យប់ពេលដែលលោកកំពុងដើរតម្រង់ទៅបន្ទប់ទឹកចម្ងាយប្រហែល10ម៉ែត្រពីផ្ទះរបស់លោកប៉ុន្តែសំណាងល្អគ្រាប់កំភ្លើងនោះมันបានបង្កគ្រោះថ្នាក់អ្វីដល់រូបលោកនោះទេទោះបីយ៉ាងណាលោកអះអាងថាហេតុការណ៍បាញ់ប្រហារនេះធ្វើឲ្យលោកភិតភ័យនិងព្រួយបារម្ភកាន់តែខ្លាំងពីសុវត្ថិភាពផ្ទាល់ខ្លួនខ្ញុំគិតថាបើសិនជាថ្ងៃនេះគេបាញ់ខុសគេបើសិនជាថ្ងៃក្រោយគេបាញ់ទៅត្រូវអញ្ចឹងជីវិតប៉ុណ្ណឹងនឹងត្រូវចាប់ហើយការបាញ់តែអីនឹងគឺវាអត់ល្អទេអញ្ចឹងក្រុមពលទៅដល់សម្លាំងថាដាក់អាវុធមានលីសមានអីនឹងគំជឿគឺតាមប្រាគមទើបឈួរតាមដានប្រូអ្នកដែលមានប្រភ្លើងដែលបាញ់ទៅអីគេយកអញ្ចឹងបងហេតុការលោកបាញ់ប្រហារលើលោកវ៉ែនអែតនេះកាលឡើងក្រោយពេលដែលលោកត្រឡប់មកផ្ទះវិញកាលពីសប្តាហ៍មុនដើម្បីទៅបំភ្លឺករណីគម្រាមសម្រាប់ទីជំទប់ទី1ឃុំជំនប់ឈ្មោះស្ទើច័ន្ទលោកបានសម្របសម្រួលបញ្ចប់ករណីនេះកាលពីថ្ងៃទី9ខែឧសភាកន្លងទៅនៅអធិការដ្ឋាននគរបាលស្រុកថ្មបាំងលោកវ៉ែនអែតបញ្ជាក់ថាលោកមិនបានស្គាល់មុខជនប្រព្រឹត្តបទល្មើសនោះទេដោយសារជុំវិញផ្ទះរបស់លោកមានសភាពងងឹតមើលអ្វីមិនឃើញលោកបន្តថាលោកមិនបានរាយការណ៍អំពីរឿងនេះទៅសមត្ថកិច្ចប៉ូលីសនគរបាលឃុំជំនប់នោះទេដោយលោកអះអាងថាក្រុមសមត្ថកិច្ចទាំងនេះមិនសូវអើពើនឹងករណីគម្រាមសម្លាប់ដល់អាយុជីវិតគាត់ឡើយជាពិសេសពួកគេមិនបានចាត់វិធានការឲ្យបានទាន់ពេលវេលាចំពោះបណ្ដឹងគម្រាមសម្លាប់រូបលោកនោះឡើយលោកវ៉ែនអែតយល់ថាមូលហេតុនៃការគម្រាមសម្លាប់និងឈានទៅដល់ការលោកបាញ់ប្រហាររូបលោកនេះគឺអាចបណ្ដាលមកពីមូលហេតុពីរយ៉ាងគឺទី1លោកជាអតីតសកម្មជនគណបក្សសង្គ្រោះជាតិនៅមូលដ្ឋានដែលមិនព្រមចុះចូលជាមួយនឹងគណបក្សកាន់អំណាចទី2គឺលោកជាសកម្មជនការពារបរិស្ថាននៅតំបន់អរ៉ែងអរត្រៃឈើហ្នឹងគឺជាដល់មួយដល់សំខាន់ដែរបងអ្នកពីឈើអញ្ចឹងគេធ្វើបានដូចចិត្តគេណាបងគួនឈើហ្នឹងឯងអាញាខោមួយចំនួនទុំទលំគ្នាណាបងអញ្ចឹងយើងជាអ្នកការពារហើយជាអ្នកផ្លាស់អញ្ចឹងវាកងគ្នាបងអាស៊ីសេរីនៅពុំទាន់អាចតតងសមត្ថកិច្ចនគរបាលឃុំជំនប់និងសមត្ថកិច្ចស្រុកថ្មបាំងដើម្បីសាកសួរអំពីរឿងនេះបានឡើយទេកាលពីថ្ងៃទី13ខែឧសភាកាលពីថ្ងៃទី17ខែមេសាកន្លងទៅសកម្មជនបរិស្ថានតំបន់អរ៉ែងលោកវ៉ែនអែតបានរងការគំរាមកំហែងដល់អាយុជីវិតពីសំណាក់ជំទប់ទី1ឃុំជំនប់មកពីគណបក្សប្រជាជនកម្ពុជាគឺលោកតើច័ន្ទលោកបានប្តឹងករណីគំរាមសម្លាប់នេះទៅសមត្ថកិច្ចនគរបាលរដ្ឋបាលឃុំជំនប់ក៏ប៉ុន្តែមិនមានដំណោះស្រាយអ្វីឡើយពីសំណាក់ក្រុមសមត្ថកិច្ចទាំងនោះទើបធ្វើឲ្យលោកបង្ខំចិត្តនាំប្រពន្ធកូនរត់ភៀសខ្លួនចេញពីផ្ទះនៅភូមិច្រកឫស្សីឃុំជំនប់ស្រុកថ្មបាំងខេត្តកោះកុងហើយទៅរស់នៅលាក់ខ្លួនកន្លែងដទៃជាបណ្ដោះអាសន្នសិនដើម្បីការពារសុវត្ថិភាពផ្ទាល់ខ្លួនក្រោយរត់ភៀសខ្លួនបាន2សប្ដាហ៍លោកវ៉ែនអែតបានធ្វើដំណើរត្រឡប់មកផ្ទះវិញតែម្នាក់ឯងដោយទុកឲ្យប្រពន្ធកូនរបស់លោកនៅសងំលាក់ខ្លួនសិនការត្រឡប់មកផ្ទះវិញនេះគឺដើម្បីទៅឆ្លើយបំភ្លឺលើពាក្យបណ្ដឹងរបស់លោកដែលប្តឹងលោកតើច័ន្ទអំពីករណីគម្រាមសម្លាប់នោះនៅមុខសមត្ថកិច្ចនគរបាលស្រុកថ្មបាំងដែលភាគីទាំងសងខាងបានសុខចិត្តសម្របសម្រួលដើម្បីបញ្ចប់រឿងនេះក៏ប៉ុន្តែស្រាប់តែនៅយប់ថ្ងៃទី12ខែឧសភាមានជនមិនស្គាល់មុខបានលបបាញ់ប្រហារលោកវ៉ែនអែតបែបនេះក្រុមប្រឹក្សាច្បាប់គម្រោងពន្ធនាគារនៃអង្គការសិទ្ធិមនុស្សលីកាដូលោកហ៊ូអ៊ីន
ថ្លែងថាករណីលោកបាញ់ប្រហារលោកវ៉ែនអែតនេះបណ្ដាលមកពីសមាជិកនគរបាលបំពេញការងាររបស់ខ្លួនមិនបានត្រឹមត្រូវតាក់ទងនឹងការគំរាមសម្លាប់លោកវ៉ែនអែតកាលពីខែមុនដោយអាជ្ញាធរគ្រាន់តែសម្របសម្រួលបញ្ចប់សំណុំរឿងក៏ប៉ុន្តែមិនបានស្រាវជ្រាវរោគអ្នកពាក់ព័ន្ធទៀតនោះឡើយលោកអំពីវនីវឲ្យសមាជិកបើកការស៊ើបអង្កេតស្វែងរកមុខជនបង្កហេតុយកមកផ្ដន់ទោសតាមផ្លូវច្បាប់ជាបន្ទាន់ទន្ទឹមនឹងការចរចាគ្នាហ្នឹងក៏បានជួបទៅចរចានឹងដែរមានអ្នកណានៅទីក្រៅអត់ក្នុងរឿងហ្នឹងប៉ុន្តែឈ្មោះចរចាអភិមប្រាប់ទេថ្ងៃនេះគេអាចសន្និដ្ឋានបានថារឿងនេះគាត់ជាមានភាពទី3នៅខាងក្រៅហើយអញ្ចឹងនៅក្នុងករណីហ្នឹងពលិញនគរបាលស្រុកថ្មបានហ្នឹងมันអាចត្រូវសំណុំរឿងហ្នឹងប៉ុណ្ណឹងទេគឺពួកគីទំពីព្រមព្រៀងគ្នាហើយក៏ដោយគឺវាជារឿងប្រមទានអញ្ចឹងលីត្រូវនឹងការស៊ើបអង្កេតឲ្យបានច្បាស់លាស់តើអ្នកណានៅទីក្រៅនៃរឿងហ្នឹងមន្ត្រីសិទ្ធិមនុស្សរូបនេះរកឃើញថាលោកវ៉ែនអែតរងការរើសអើងនិងគំរាមកំហែងដល់អាយុជីវិតដោយសារតែលោកបានឡើងទៅដាក់ញត្តិនៅក្រសួងអភិវឌ្ឍជនបទនិងស្ថាប័នពាក់ព័ន្ធមួយចំនួនដើម្បីសុំអន្តរាគមន៍ពន្យល់លើការធ្វើស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិចនៅតំបន់អរ៉ែងលើសពីនេះលោកជាសកម្មជនបរិស្ថានម្នាក់ដ៏សកម្មដែលធ្លាប់តស៊ូមតិមិនឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អរ៉ែងសំខាន់ជាងនេះទៅទៀតលោកវ៉ែនអែតគឺជាអតីតបេតិជនសមាជិកក្រុមប្រឹក្សាឃុំជំនាប់និងជាសកម្មជនគណបក្សសង្គ្រោះជាតិនៅមូលដ្ឋានដែលបានព្រមចុះចូលជាមួយនឹងគណបក្សប្រជាជនកម្ពុជាក្រោយការរំលាយគណបក្សសង្គ្រោះជាតិខ្ញុំសេកបណ្ឌិតអាស៊ីសេរីទីរដ្ឋធានី Washington